មើនាងល្អិតហ្នឹងឈ្មោះអីនាងមកកូន Victoria អូ Victoria ហ្នឹងអូយមើមក Victoria ឡើងកំពុំអេ Victoria មក Victoria នោះមកអ៊ីនថតជីជីជីហាមេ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 វាចូលចិត្តប្រញាប់ចាំដល់វាចង់ដល់ពីឆាយឆាយមិនឆាយទៅពីកំពុំមួយទីថាវាចង់ដេកជាមួយដែរហ្នឹងណា